สุดท้ายบางคนต่อគ្នាថ្ងៃនេះគឺបងស្រីសរុនងិននិងស្វាមីបានមកលេងស្រុកខ្មែរទៀតហើយគាត់ក៏មិនភ្លេចមកលេងនាងខ្ញុំដែរហើយថ្ងៃនេះគឺគាត់នឹងអញ្ជើញមកលេងនាងខ្ញុំទៅជួបក្មេងៗដែលគាត់បានជួយឧបត្ថម្ភឲ្យរៀនសូត្រចំនួន4នាក់ចាឲ្យគាត់មកថ្ងៃនេះនាងខ្ញុំអត់ទាន់ដឹងថាបងស្រីកម្រងមកលេងនាងខ្ញុំយូរឬក៏អត់ទេបើគាត់មកយូរនាងខ្ញុំនឹងអញ្ជើញគាត់ទៅញ៉ាំបាយនៅឯកញ្ចុះភូមិនាងខ្ញុំដែលនាងខ្ញុំធ្លាប់ទៅម្ដងពីរដងដែរចាហើយក្រៅពីនោះនាងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅកន្លែងក្មេងៗជាមួយបងស្រីគាត់ក៏ចង់ទៅលេងក្មេងៗហើយក៏មានកាដូតិចតួចសម្រាប់ក្មេងៗហើយក៏សម្រាប់នាងខ្ញុំផងដែរអញ្ចឹងចាំទៅតាមដានជាមួយនាងខ្ញុំទាំងអស់គ្នាពេលបងស្រីគាត់អញ្ជើញមកដល់សក់ហ្នឹងអត់សក់ទេបានចាសាណាបងស្រីមកសប្បាយចិត្តអត់បាយហ្នឹងនៅចាំអត់ចាចាំនៅស្គាល់អត់ចាគាត់ណាគេចាគាត់ឈ្មោះអីអូមីរៀនមិញដែរទិញអីឲ្យទិញពុកទិញមុងទិញខ្វៃទិញខ្នើយហ៎បាទណាទៅមើលនោះហ្នឹងហើយឥឡូវចាំទទួលគាត់មែនបាទហ្នឹងអូខេបងប្អូនសម្ភារវ៉ាន់ដូចអៀនដល់ហើយក្បិតអាយុប៉ុន្មានហើយ13 14ឆ្នាំហើយអូខេបងប្អូនឥឡូវនេះចិត្តដល់មកបងស្រីគាត់អញ្ជើញមកដល់ហើយនាងខ្ញុំក៏បានផ្ញើ location ទីតាំងនេះខ្ញុំឲ្យបងស្រីរួចរាល់ដែរគាត់ធ្លាប់មកម្ដងប៉ុន្តែគាត់អត់ចាំទេយូរហើយបងប្អូនមួយឆ្នាំហើយអញ្ចឹងគឺត្រូវផ្ញើ location ឲ្យគាត់ចាចាំជួបគាត់ទាំងអស់គ្នាចាហើយបងស្រីក៏ធ្លាប់ជួយវ៉ាន់ច្រើនដែរកន្លងមកចាហើយឥឡូវនេះវ៉ាន់ក៏ចាំទទួលបងស្រីផងដែរចាអូនយ៉ាស្គាល់អ៊ំស្រីរឹងញ៉ាំនេះស្គាល់គាត់ធ្លាប់ទិញអីអូនទិញតុក្កតាថយមែនហ្នឹងហើយឥឡូវថយហ្នឹងនៅណាចានៅលើផ្ទះអូទុកលើផ្ទះអូនលេងរហូតហ្នឹងហើយសប្បាយចិត្តអត់ពេលហ្នឹងបាយហ្នឹងហើយមកវគ្គនេះអ៊ំអត់មានអីឲ្យអូនទេណាចាតែសប្បាយចិត្តអត់ចាបាយសប្បាយបងស្រីគាត់មកវគ្គមុនគាត់មានថយឲ្យក្មេងៗណាបងប្អូនចាណោះហ្នឹងចាអូនេះចានេះដាក់យ៉ានេះចាgood job តាទៅកាយដល់ត្រូវមកនេះអីគុំខ្លះជំរាបសួរHello good to see you again ចាជំរាបសួរបងស្រី4ហើយទីនេះទៀតគាត់ខ្ញុំអត់គាត់បងចង់គាត់ចាញ់ខ្ញុំចង់បោកបងចាអូខេតែចង់គិតថាតែបងឥឡូវបងចង់អង្គុយលេងផងបើទៅនោះរត់តែក្តៅខ្ញុំចង់ឲ្យក្មេងទៅហៅមីមកអីមកលេងនេះហ្មង Okay yeah I think so yeah just មើលទៅគេនឹកបងហ៎បងចានឹកអូខេគេខំគេខ្ញុំហៅខល FaceTime គេអត់ចង់គេអត់ចង់មើលមុខខ្ញុំទេគេអត់ចង់មើលគេថយក្បាលគេអត់ចង់មើលវែងមកខ្លួនគេធំមកទៅវែងចាយបងអត់ថ្ងៃចង់មកពីសំនេះខ្នងណែសហើយសហើយមានសាច់ជាងចាកូនជាងនឹងចាអូខ្ញុំតែ stress តែមាន stress ចូលចិត្តញ៉ាំចូលចិត្តញ៉ាំម្ហូបជំរាបសួរ Hello hi ធំសោះធំអត់ធំអីណូឃើញវីដេអូដូចឃើញវីដេអូដកពោះតែនេះមកដែរនោះ Almost as big as you. Yeah ចាំបងប្អូននៅនេះបងស្រីបានមកដល់ហើយបងស្រីគាត់បានទៅកន្លែងក្មេងៗនេះដោយសារខែនេះក្តៅខ្លាំងហើយបងស្រីគាត់ចង់មកក្តៅដែរហើយចង់ឲ្យបងស្រីជំនះកន្លែងនេះហើយនឹងនាំក្មេងៗ4នាក់ដែលបងស្រីបានជួយឧបត្ថម្ភឲ្យរៀនមកលេងដល់កន្លែងហ្មងចា
ក្មេងៗមានរក្សាហេងមីសៃកាចា4នាក់ដែលបងស្រីគាត់ជួយឲ្យរៀនហើយក្នុងនោះស្រីមីហើយសៃកាបងស្រីគាត់បាននាំគាត់ទៅនឹងនាំគាត់ទៅដើរលេងនៅសៀមរាបបងប្អូនចាប្រហែលជាអាចទៅ3 4ថ្ងៃអញ្ចឹងគឺសុំមកពុកម្ដាយគាត់ហើយ That part is in here. And these time ខ្ញុំចង់ឲ្យដាច់ជួយចែកremember ចាស់យ៉ានេះTylenol ចា ខ្ញុំថ្មីព្រៃប៉ុន្តែខ្ញុំយកកំប៉ុងwrap ចេញព្រៃបបាក់ផាក់ ចាបងប្អូនពេលដែលបងស្រីគាត់មកវគ្គមុនណាបងស្រីគាត់មានថ្នាំឆ្អែកជូនចាស់ចាស់ហើយចាស់ចាស់គាត់អាសាមកសួរពីខ្ញុំថាមាននៅថ្នាំទៀតអត់គាត់ចង់ប្រើហើយឥឡូវបងស្រីគាត់ផ្ញើមកទៀតហើយខ្ញុំនឹងយកទៅចែកជូនចាស់ចាស់ដែលគាត់ត្រូវការថ្នាំហ្នឹងហើយគាត់ថាលេបទៅត្រូវបាត់ឈឺដៃឈឺជើងបាត់ក្តៅខ្លួនបាត់ឈឺសន្លាក់ទៀតចាចានេះដូចគ្នាឈឺចាខ្ញុំនឹងរំលែក 10 20 គ្រាប់ 30 គ្រាប់អញ្ចឹងទៅចាហើយជូនចាស់ចាស់ចាកញ្ចប់មានចាអានេះសម្រាប់យើងបំបត្តិក្តៅខ្លួនឈឺក្បាលអីហ្នឹងបងចាយ៉ាប់ហ្នឹងដូច same thing ដូចគ្នាទៅចា Yep, and then we have no size pants. Oh, this is for you. But it might សម្រាប់កាមេរ៉ាមែនអរគុណបង This is I think let's see. Oh, this is for you. this one for you. Thank you ចាកាដូទៀតឲ្យបងប្អូនចាឲ្យបងស្រីមកមានរបស់ផ្ញើឲ្យរបស់ Is that what you wanted? Yeah. I love ចា Wow ស្រឡាញ់បងក្រែមយ៉ាអញ្ចឹងមើលបងក៏ដឹងថាខ្ញុំចូលចិត្តធ្វើខ្លួនអរគុណច្រើនបង And this one is the sunscreen but moisturizer for face បាត់ឡាបូចាកលេង That's it ហ្នឹងអាចលាបពេលយើងមិន make up បងកាន់ស្បែកមានក្រែម Yeah នេះក្រែមហើយនឹងទឹកអប់ដល់ទឹកអប់ទៅជា this is lotion Yes lotion អ្នកទទួលអត់បានចេះសូវចេះស្ដាប់ចាអរគុណណាស់ណានេះអរគុណ This one for Lily This is for you and then green lipstick there Yeah open it and this one is the moisturizer Yeah and this is perfume and then the eye and then lipstick there's 3 different colors and this one is from Caillou Thank you ចាបើមើល is cute ស្រឡាញ់អត់អូយគេស្រឡាញ់អត់ទុយចឹងឥឡូវគេបានហើយនេះឥឡូវខ្ញុំបើកជំនួសលីលី unboxing ជំនួសលីលីអូយលីលីគេស្រឡាញ់ទុយខ្ជូតចឹងនេះហើយឥឡូវក៏បានកាដូវ៉ាលីលីយ៉ាស្អាតទេលីដាក់ខ្សែមើល Yeah ខ្សែ នឹងមានខ្សែហើយ វ៉ាវឡើង cute ខ្ញុំអ៊ំទៅ Siêu thế rồi Yeahស្អាតឥឡូវនេះក្មេង4នាក់គាត់បានមកដល់ហើយបងប្អូនចាហើយបងស្រីក្រៅពីក្រុមគ្រួសារនេះខ្ញុំក៏មានកាដូសម្រាប់ក្មេងៗឥឡូវបងស្រីពងរើចាហើយ2នាក់នេះគាត់បានទៅលេងសៀមរាបជាមួយបងស្រីចាសីមីហើយនឹងសីកាសប្បាយចិត្តអត់បាយអញ្ចឹងអត់ដែរទៅសោះណាហ្នឹងអត់ដែរហាមប៉ូឡាណាអត់បុលទេណាយ៉ាងអត់អរគុណ Thank you បង Thank you ហើយបានមុំប៉ុន្មានបានបាត់ភ្នែកដល់មួយបាទ Yeah Did I send this for the girls now? Yeah this one for the រក្សាបងអរគុណចា and
What is say cá ใส่กาឡើងទៅ This is អរគុណ your មីង អត់ដឹងស្បែកជើងប៉ុនអត់ដឹងអីមកទេ right and this is for oh it's say mây តិចមីអរ yes គុណមីង you're welcome oh yeah I think this one fit you មី Mây. ចា Yeah. I think so អរគុណមីងអរគុណមីងចាចាត្រូវឯង I think It's if they want to wear it. yeah if you wanna តែ yeah កូនពាក់អីសពុតអីចឹងទៅកន្លែងពាក់ខោខ្លីហ្នឹងវារឹបត្រឹមផ្លូវចឹងទៅវាអត់អី it'll fit you ត្រូវ Look how big though. Yeah. Look how big his shirt is now. yeah moment yeah see it's okay វ៉ាវ yeah It's okay size? Ask him if this is បានកៅអៅបានស្បែកជើងបានរោបចាហើយបានស្បែកជើងឃ្លុបទុកពាក់ដើរទៅសៀមរាបណាហ្នឹងហើយ taught them. នេះពីប្អូន ចា ខ្ញុំ បង ស្រាក់ ចា បងស្រ័យ ចាអរគុណច្រើនបងអរគុណដូននេះបងអូន and this is ខ្ញុំទៅសេ and then ចាបង for you to ចម្រើនអង្គចា ប្រពន្ធគាត់ ចា យ៉ា ចា សុបិនឌី សវណ្ឌី សុបិន អូសបិនឌីចាចាបង and then បងដេកនេះបងខ្ញុំបងដេកចាចង់ នេះបងគាត់ចង់ជួយចាស់ចាស់ ចាចា ចាហើយបងចម្រើនគាត់ជួយក្មេងអូចា ចា អញ្ចឹងគាត់ជូនម្នាក់100បងណា ចា សម្រាប់ចាស់ចាស់នៅក្មេង ចា ចាចាបងអូខេចាអរគុណច្រើនបងអរគុណបងចាចាបងប្អូនទាំងអស់គ្នាឥឡូវហ្នឹងបងស្រីក្រៅពីមកខ្លួនឯងក៏មានជំនួយមកជួយដល់នាងខ្ញុំហើយមានសម្រាប់ម្ហូបអាហារក្មេងៗនិងចាស់ចាស់ផងដែរចាហើយក្នុងនោះចាស់ចាស់គឺយើងទិញកបងណា ចា ចានៅទិញកចែកជូនពួកគាត់អរគុណបងហើយនឹងអរគុណចាម្ចាស់ជំនួយចា Gonna like yes you'll like it it's chewy it's like mochi What's donut inside? is it sweet looks like coconut inside? and bean Coconut and bean. You're finishing this though. I will what do you think Good. good It's good. yeah it's good first time John Bahai You know, like a donut though. It's yeah got nice texture sugar coating. yep it's like mochi Probably deep fried, Yep. crispy. រៀបលាមីងចាំថ្ងៃស្អែកល្ងាចហ្នឹងទៅជួបមួយមីងថ្ងៃស្អែកបានទៅតាក់ទៅបានអត់ទេមីងទៅយកកូនយកទៅគេកន្លែងមីងគេយកទៅល្ងាចណាអញ្ចឹងទៅមួយទឹកកក់សក់អីឲ្យស្អាតដកដៃដល់ជើងឲ្យស្អាតណា នៅចាំដែរចាំខ្ញុំដែរបាទយ៉ា ចាំច្បាស់ណាអូខេបងប្អូនទាំងអស់គ្នាបន្ទាប់ពីបងស្រីមកចែកកាដូជូននាងខ្ញុំហើយក៏ដូចជាក្មេងៗហើយឥឡូវនេះគឺដល់មកបងស្រីគាត់អញ្ជើញទៅវិញហើយគាត់នឹងទៅផ្សារដើម្បីទិញសម្ភារៈទីទួយព្រោះនាងខ្ញុំគិតថាចង់នាំបងស្រីទៅញ៉ាំបាយកន្លែងកញ្ចុះតែបងស្រីគាត់ចង់ប្រញាប់ទៅផ្សារគាត់មាន plan ច្រើនហើយគាត់ទៅផ្សារចាឲ្យតែញ៉ាំបាយនៅផ្សារហ្មងចា Yeah I think so ចា yeah sometimes I want to stay longer but the full day ចា yeah ចាបង but next time in a few weeks we'll come back yeah yeah thank you Thank you yeah oh thank you bye ខ្ញុំលឿនទៅសិនណាចាខ្ញុំហៅខ្ញុំអ្នកហៅខ្ញុំ bye bye everybody one it's okay I give shake your hand okay Okay, so we'll talk like a good. Okay. Make a plan. Yeah. Okay. Bye. yeah I'll see you back in a couple of weeks No, is it not? Not traditional. bye អរគុណ ទៅសៀមរាបសុខសប្បាយបង ចាចាអរគុណយ៉ាអរស៊ី អូនគ្រាន់តែបងគាត់ទៅមក unboxing កាដូបងគាត់ឲ្យចាហើយនេះគឺកាដូរបស់តារាកូនស្រីបងរបស់នាងខ្ញុំចាមានអាវដែលវែងហើយសម្រាប់នាងខ្ញុំគឺស្បែកជើងចាហើយមានបង់បិទបៅមានថ្នាំសម្រាប់ចែកជូនចាស់ចាស់ហើយនេះគឺស្បែកជើងដែរវ៉ាវ
nó thử chặt hết á bò cái này bom mà ô ta sao Hey, mới hey, mới cha, máy anh ở ấy trên chạy tàu hả Nổ ba máy được bạn là